សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី11ខែសីហាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះប្រទេសកូរ៉េខាងជើងបញ្ចប់ការសាកល្បងការបាញ់បង្ហោះកំជួយមីស៊ីលដែលសម្ដៅកោះគួមរបស់សហរដ្ឋអាមេរិកសកម្មជនជាតិរុស្ស៊ីដែលទើបបានទទួលការដោះលែងបានបំពេញនាមឲ្យធ្វើពហិការកំចូលរួមការបោះឆ្នោតប្រធាននាយករដ្ឋមន្ត្រីរុស្ស៊ីពួកអ្នកជំនាញជជែកដេញដោលពីគុណសម្បត្តិនិងគុណវិបត្តិនៃការផ្ដល់អាវុធដល់ប្រទេសអ៊ុយក្រែនន ៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីប្រធានប្រតិបត្តិគណៈបច្ចុប្បន្នប្រចាំក្រុងភ្នំពេញលោកមុំផល្លាហើយដែលការបញ្ជាឲ្យលោកចូលខ្លួនជាលើកទី2ថាជាការគម្រាមកំហែងផ្នែកនយោបាយនិងសេចក្តីរាយការណ៍អំពីទស្សនវិជ្ជាបរិយាកាសប្រសើរតែបញ្ហាក្រម COC នៅតែជារឿងចម្រូងចម្រាសលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចិនពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាប្រទេសកូរ៉េខាងជើងបានប្រាប់ឲ្យដឹងការពីថ្ងៃពហុម្សិលមិញថាខ្លួននឹងបញ្ចប់ផែនការបាញ់បង្ហោះកំជួយបាលីស្ទិកចំនួន4គ្រាប់ចូលក្នុងផ្ទៃទឹកទល់មុខដែនដីកោះគួមរបស់សហរដ្ឋអាមេរិកនេះជាការបង្កហេតុដោយពាក្យសម្ដីធ្វើសង្គ្រាមនៅពេលថ្មីថ្មីបំផុតរវាងរដ្ឋាភិបាលក្រុងព្យុងចាងនិងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនក្នុងសេចក្តីប្រកាសលម្អិតដែលមិនធ្លាប់មានការពីពេលមុនរដ្ឋកុម្មុយនីមិនសែបគប់ប្រទេសណានីបាននិយាយថានៅក្នុងរយៈពេលមួយសប្តាហ៍មេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុននឹងទទួលបានផែនការបាញ់កំជួយមីស៊ីលវ៉ាសុង12ឆ្លងកាត់ប្រទេសជប៉ុនចូលក្នុងផ្ទៃទឹកកោះគួមដែលស្ថិតនៅចម្ងាយ3300គីឡូម៉ែត្រភាគខាងត្បូងបណ្ដាញព័ត៌មានរដ្ឋកូរ៉េខាងជើងបានប្រាប់ឲ្យដឹងទៀតថាកំជួយមីស៊ីលនឹងធ្លាក់នៅចម្ងាយពី30ទៅ40គីឡូម៉ែត្រពីឆ្នេរសមុទ្រកោះគួមដែលនៅទីនោះមានពលរដ្ឋ 163,000 អ្នករស់នៅហើយសហរដ្ឋអាមេរិកមានបុគ្គលិកយោធាចំនួន 7,000 អ្នកនៅឯមូលដ្ឋាននាវាហើយនឹងទីតាំងតបអាកាសឧត្តមសេនីយ៍គីមរ៉ាក់ហ្គៀមមេបញ្ជាការកងកម្លាំងកំជួយយុទ្ធសាស្ត្ររបស់កូរ៉េខាងជើងបានប្រាប់ទីភ្នាក់ងារព័ត៌មាន KCNA របស់កូរ៉េខាងជើងថាបន្ទាប់ពីផែនការនោះត្រូវបានប្រគល់ទៅឲ្យគីមចុងអ៊ុនមកកងទ័ពនឹងរងចាំបញ្ជារបស់គីមរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានបញ្ជូនសញ្ញាចម្រុះទៅឲ្យមេដឹកនាំពិភពលោកនៅសប្តាហ៍នេះនៅក្នុងការខំប្រឹងប្រែងដើម្បីទប់ស្កាត់ការអភិវឌ្ឍអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងបន្ទាប់ពីការដាក់ទណ្ឌកម្មថ្មីៗនេះដែលបានទទួលការអនុម័តដោយសម្លេងច្រើនលើសលប់ពីក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានសន្យាធ្វើការវាយប្រហារកូរ៉េខាងជើងប្រសិនបើកូរ៉េខាងជើងចាប់ផ្ដើមសង្គ្រាមដោយមានភ្លើងនិងកំហឹងដែលពិភពលោកមិនដែលឃើញហើយលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជេមាទីសបានមានប្រសាសន៍ថារដ្ឋាភិបាលក្រុងព្យុងយ៉ាងប្រឈមនឹងការវិនិច្ឆ័យសាបសូន្យដោយសារសកម្មភាពខាងយោធាក៏ប៉ុន្តែលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិករិចធីលឺសុនបានមានប្រសាសន៍ថាខ្ញុំគិតថាពលរដ្ឋអាមេរិកគួរតែបានគេងលក់ស្រួលនៅពេលយប់ហើយមិនព្រួយកង្វល់អំពីវោហារសាស្ត្រក្នុងរយៈពេល 3-4 ថ្ងៃនេះទេសកម្មជនជនជាតិរុស្ស៊ីម្នាក់ដែលបានដោះលែងចេញពីពន្ធនាគារនៅសប្តាហ៍នេះបន្ទាប់ពីការជាប់ពន្ធនាគារ4ឆ្នាំ6ខែបាននិយាយថាលោកមានផែនការបន្តដាក់ការគាបសង្កត់ប្រធានាធិបតី Vladimir Putin ហើយនឹងលើកទឹកចិត្តឲ្យពួកសកម្មជនធ្វើពហិការមិនចូលរួមការបោះឆ្នោតនៅឆ្នាំក្រោយថ្លែងការណ៍ពីថ្ងៃពហុនៅឯសន្និសីទកាសែត1លោក Sergey Udasov អិសរជនឆ្វេងនិយមរបស់គណៈបកប្រឆាំងរុស្ស៊ីបាននិយាយថាការបោះឆ្នោតរុស្ស៊ីមានភាពមិនត្រឹមត្រូវហើយអំពាវនាវឲ្យធ្វើពហិការគំចូលរួមការបោះឆ្នោតនោះលោកបានប្រាប់ពួកនយោបាយព័ត៌មានថាពួកអាជ្ញាធរបានធ្វើការផ្លាស់ប្តូរច្បាប់បោះឆ្នោតដូចជាមនុស្សបោកប្រាស់លោកអ៊ូដាសូអាយុ40ឆ្នាំបានដឹកនាំ
អង្គការឆ្វេងនិយមដែលគេហាមឃាត់នៅក្នុងការតវ៉ាប្រឆាំងនៅតាមផ្លូវនានានៅឆ្នាំ2011និងឆ្នាំ2012ដើម្បីប្រឆាំងការបោះឆ្នោតឲ្យប្រធានាធិបតីពូទីនជាប់ឆ្នោតប្រធានាធិបតីអាណត្តិទី3លោកបានត្រូវតុលាការកាត់ឲ្យជាប់ទោសនៅឆ្នាំ2014ពីការបង្ហកកហេតុឲ្យមានកុបកម្មដ៏ធំមួយលោកអ៊ូដាសូបាននិយាយការពីថ្ងៃព្រហស្បតិ៍ថាលោកនឹងបញ្ជាការចូលរួមក្នុងការតវ៉ានៅតាមផ្លូវនានាក៏ប៉ុន្តែលោកនឹងបន្តប្រឆាំងរដ្ឋាភិបាលរបស់លោកពូទីនហើយនឹងដាក់ការគាបសង្កត់ក្នុងការគ្រប់គ្រងបញ្ហាសង្គមនានាពួកអ្នកជំនាញខាងយោធាសហរដ្ឋអាមេរិកកំពុងគ្រប់គ្រងខ្លះនិងមិនគ្រប់គ្រងខ្លះថាតើគួរផ្ដល់អាវុធដល់ប្រទេសអ៊ុយក្រែនដែរឬទេជាចំណាត់ការមួយដែលនឹងកត់សម្គាល់នៃចំណុចរបត់មួយនៅក្នុងគោលនយោបាយរបស់សហរដ្ឋអាមេរិកស្ដីពីចំនួនដែលមានរយៈពេល3ឆ្នាំរបស់រដ្ឋាភិបាលអ៊ុយក្រែនជាមួយពួកទៀមទាបំបីរដ្ឋដែលគ្រប់គ្រងដោយប្រទេសរុស្ស៊ីអ្នកគ្រប់គ្រងចំណាត់ការនេះដែលកំពុងធ្វើការពិចារណាដោយរដ្ឋបាលរបស់លោកត្រាំជាជ័យឲ្យហេតផលថាការនេះយឺតពេលទៅហើយគោលនយោបាយនៅពេលបច្ចុប្បន្ននេះស្ដីពីការគ្រប់គ្រងសម្ភារៈយោធាដែលមិនវាយប្រហារមិនបានកំញើញភាពកុកឃ្លឿនរបស់រុស្ស៊ីឬធ្វើឲ្យមានកិច្ចសហប្រតិបត្តិការដោយបើកចំហជាមួយរដ្ឋាភិបាលក្រុងមូស្គូដើម្បីដោះស្រាយចំណុចនោះទេលោកស្រីម៉ូលីម៉ាគូជាអ្នកវិភាគឯករាជ្យជាមួយក្រុមហ៊ុនពិគ្រោះយុទ្ធសាស្ត្រ Fiena បាននិយាយថាខ្ញុំគិតថារុស្ស៊ីមិនបានផ្ដល់ឲ្យយើងនូវឱកាសសម្រាប់ធ្វើកិច្ចសហប្រតិបត្តិការប្រកបដោយភាពវិជ្ជមានកាន់តែខ្លាំងឡើងស្ដីពីប្រទេសអ៊ុយក្រែនទេប្រហែលទីកន្លែងផ្សេងទៀតក៏ប៉ុន្តែខ្ញុំមិនបានឃើញនៅទីនេះទេខ្ញុំគិតថាវាជាពេលវេលាដើម្បីពិចារណាឡើងវិញអំពីយុទ្ធសាស្ត្ររបស់យើងលោកស្រីបានប្រាប់ VOA ផ្សាយជាភាសាអ៊ុយក្រែនថាខ្ញុំគិតថាជាថ្មីម្ដងទៀតប្រទេសអ៊ុយក្រែនមិនបានសុំកងទ័ពបរទេសមកជួយពួកគេទេពួកគេកំពុងស្នើសុំខាងសមត្ថភាពដើម្បីធ្វើសង្គ្រាមនៅក្នុងរបៀបមួយដែលពួកគេដឹងថាពួកគេត្រូវតែប្រយុទ្ធនាវាពិឃាតសហរដ្ឋអាមេរិកបានធ្វើកិច្ចប្រតិបត្តិការនៅជាតិកោះសិប៉ានិមិត្តរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងនៅក្នុងការខំប្រឹងប្រែងមួយដើម្បីជំទាស់ប្រឆាំងការទាមទារទឹកដីរបស់ចិននៅផ្ទៃទឹកអន្តរជាតិដែលកប៉ាល់ធ្វើចរាចរយ៉ាងខ្លាំងនេះតាមការបញ្ជាក់របស់មន្ត្រីសហរដ្ឋអាមេរិកថ្លែងប្រាប់បណ្ដាញព័ត៌មានសហរដ្ឋអាមេរិកពួកមន្ត្រីអាមេរិកនិយាយថានាវាពិឃាត USS John S. McCain បានធ្វើកិច្ចប្រតិបត្តិការជាប្រចាំការពីថ្ងៃព្រហស្បតិ៍ដែលបានឃើញនាវានោះបើកបោះឋិតនៅចម្ងាយ10គីឡូម៉ែត្រពីប្រជុំកោះ Spratly ហើយនឹងតំបន់ថ្មប្រប្រាសទឹក Michis មន្ត្រីម្នាក់បានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថានាវាសហរដ្ឋអាមេរិកបានទទួលការព្រមានយ៉ាងហោចណាស់ក៏10ដងមកពីកងនាវារបស់ចិនឲ្យនាវាសហរដ្ឋអាមេរិកចាក់ចេញពីទឹកដីរបស់ខ្លួនការរាជធានីភ្នំពេញបានបញ្ជាតាមរយៈដីការបញ្ជាចូលខ្លួនជាលើកទី2ឲ្យសមត្ថកិច្ចនាំខ្លួនលោកមនផល្លាអ្នករៀបចំក្បួនដង្ហែការឃោសនាបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅភ្នំពេញចូលបង្ហាញមុខនៅអធិការដ្ឋាននគរបាលខណ្ឌមានជ័យដើម្បីសាកសួរលើករណីហិង្សាមួយក្នុងពេលឃោសនាបោះឆ្នោតឃុំសង្កាត់កាលពីខែឧសភាមន្ត្រីបកប្រឆាំងរូបនេះបានលើកឡើងថាការកោះហៅរបស់តុលាការគឺជាការគំរាមកំហែងផ្នែកនយោបាយមិនមែនជាការអនុវត្តតាមច្បាប់នោះទេកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅនៅថ្ងៃប្រហោះនេះប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំរាជធានីភ្នំពេញលោកមនផល្លាហៅដីការបញ្ជាឲ្យចូលខ្លួនជាលើកទី2របស់តុលាការរាជធានីភ្នំពេញដើម្បីបង្ហាញខ្លួនលោកនៅអធិការដ្ឋាននគរបាលខណ្ឌចំពោះករណីអំពើហិង្សាមួយក្នុងពេលហែកក្បួនឃោសនាបោះឆ្នោតឃុំសង្កាត់ថាជាការគំរាមកំហែងផ្នែកនយោបាយមិនមែនជារឿងច្បាប់ដែលការបញ្ជាឲ្យលោកមនផល្លាប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំរាជធានីភ្នំពេញចូលខ្លួនជាលើកទី2បានចេញកាលពីថ្ងៃច័ន្ទដោយលោកសៀងសុកព្រះអញ្ញារងអមសាលាដំបូងរាជធានីភ្នំពេញដោយមានយោងរបាយការណ៍សំដីការបញ្ជាឲ្យចូលខ្លួនរបស់អធិការដ្ឋាននគរបាលខណ្ឌមានជ័យតាមមាត្រា37មាត្រា94និងមាត្រា114នៃក្រមនីតិវិធីព្រហ្មទណ្ឌលោកសៀងសុកបានបញ្ជាតាមរយៈដីការនោះក្នុងន័យដើមថាបង្កប់ឲ្យកម្លាំងមានសមត្ថកិច្ចនាំខ្លួនបុគ្គលមាននាមនិងកូតនាមមនផល្លាអាយុ42ឆ្នាំជនជាតិខ្មែរលំនៅបច្ចុប្បន្នផ្ទះលេខ 3E0 ផ្លូវលេខ 115C ភូមិអូបៃក្អមសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញមកបង្ហាញខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌមានជ័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរហូតដល់មានសេចក្តីសម្រេចថ្មី
ដើម្បីសាកសួរពីដំណើររឿងហឹង្សាដោយចេតនាមានស្ថានទម្ងន់ទោសកាលពីថ្ងៃទី28/8ខែឧសភាឆ្នាំ2017លោកមនផល្លាប្រធានក្រុមការងារប្រតិបត្តិគណៈបក្សសង្គ្រោះជាតិប្រចាំរាជធានីភ្នំពេញដែលជាមន្ត្រីទទួលខុសត្រូវក្នុងការរៀបចំក្បួនដង្ហែយុទ្ធនាការបោះឆ្នោតនាពេលកន្លងទៅបានប្រាប់ VOA តាមរយៈបណ្ដាញសង្គម Facebook លោកបន្ថែមថាការកោះហៅរូបលោកគឺជារឿងនយោបាយដែលមានចេតនាបំផិតបំភ័យនិងគម្រាមកំហែងដោយសារប្រជាពលរដ្ឋជាច្រើននៅរាជធានីភ្នំពេញគ្រប់គ្រងគណៈបកប្រឆាំងច្រើនលឺលោកពីទស្សនៈផ្ទាល់ក្រោយពីខ្ញុំបានគិតឃើញថានេះមិនមែនជារឿងស្បាត់បាត់ដំណើរជាក់ស្ដែងក៏ដូចជាច្បាប់ព្រមទានអីទេវាជាចេតនានៃការរៀបចំអាចារ្យនយោបាយដើម្បីដាក់បន្ទុកមកលើរូបខ្ញុំក៏ដូចជាគណៈបកជាតិទាំងស្រុងបាទលោកមនផល្លាបន្ថែមថា លោកបានធ្វើលិខិតផ្ទេរសិទ្ធិនិងពឹងពាក់ទៅមេធាវីចំនួន3រូបដើម្បីការពារក្នុងសំណុំរឿងរបស់លោកលួចហើយ VOA បានព្យាយាមតាក់ទងសុំការអធិប្បាយពីលោកលីសុផាណាអ្នកនាំពាក្យសាលាដំបូងរាជធានីភ្នំពេញតែលោកមិនព្រមឆ្លើយតបដោយការបញ្ជាឲ្យលោកមនផល្លាប្រធានក្រុមការងារប្រតិបត្តិគណៈបក្សសង្គ្រោះជាតិប្រចាំរាជធានីភ្នំពេញចូលខ្លួនបានកើតឡើងមួយថ្ងៃក្រោយពីការលើកឡើងរបស់លោកហ៊ុនសែនដែលបានបង្ហាញពីការសោកស្ដាយចំពោះអំពើហិង្សាលើយុវជនមួយរូបអំឡុងពេលឃោសនាបោះឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិ តាមវីដេអូឃ្លីបមួយដែលត្រូវបានគេបង្ហោះលើបណ្ដាញសង្គមកាលពីចុងខែឧសភាដោយបង្ហាញពីសកម្មជនបកប្រឆាំងម្នាក់បានស្រែកឲ្យបរិសុទ្ធម្នាក់កំពុងជិះម៉ូតូថាបានជិះបញ្ច្រាសផ្លូវហើយក៏មានវីដេអូមួយទៀតបានបង្ហាញពីសកម្មភាពរបស់មនុស្សដែលពាក់អាវបកប្រឆាំងវាយទៅលើយុវជនរូបនោះក្នុងអំឡុងពេលនៃការហែក្បួនឃោសនាបោះឆ្នោតបន្ទាប់ពីវីដេអូនោះត្រូវបានបង្ហោះយុវជនម្នាក់ដែលមានឈ្មោះថាសេកសមុន បានដាក់ពាក្យបណ្ដឹងប្តឹងក្រុមយុវជនគណៈបក្សសង្គ្រោះជាតិចិត្តដប់នាក់ដែលចោទថាបានប្រើហិង្សាមកលើខ្លួនក្នុងពេលកំពុងជិះម៉ូតូប៉ះជាមួយក្បួនដង្ហែរបស់បកប្រឆាំងនៅភ្នំពេញលោកសុកសំអឿនមេធាវីជើងចាស់មួយរូបដែលតែងការពារក្តីពាក់ព័ន្ធនឹងសិទ្ធិមនុស្សបានលើកឡើងពីផ្លូវច្បាប់ពាក់ព័ន្ធនឹងករណីនេះថាតុលាការត្រូវកោះហៅជនដីដោតដែលជាអ្នកប្រើហិង្សាដើម្បីមកសួរនាំជាមុនមិនមែនហើយអ្នកដែលមិនបានប្រព្រឹ
ដែលកាបញ្ជាឲ្យនាំខ្លួនលោកមនផល្លាគឺជាការបញ្ជាដែលមិនសមហេតុផលលោកបន្ថែមថាតុលាការគួរក៏ហៅជនដៃដល់មកសាកសួរជាមុននៅសម្រាប់ក៏ហៅអ្នកដែលមិនបានស្ថិតក្នុងហេតុការណ៍ផ្ទាល់ រហូតមកដល់ពេលនេះក្រុមមន្ត្រីនិងអតីតមន្ត្រីជាន់ខ្ពស់ព្រមទាំងសកម្មជនគណៈបកសង្គ្រោះជាតិជាង20នាក់កំពុងរងការឃុំខ្លួននិងចោទប្រកាន់ពាក់ព័ន្ធនឹងបទល្មើសផ្សេងៗគ្នា គណៈបកជំទាស់ដ៏ធំនៅកម្ពុជាមួយនេះហៅសកម្មជននិងមន្ត្រីរបស់ខ្លួនទាំងនោះថាជាអ្នកទោសនយោបាយ ជាទូទៅគេឃើញថាតុលាការកម្ពុជាតែមានចំណាត់ការយ៉ាងឆាប់រហ័សលើបុគ្គលដែលតែងរិះគន់ការដឹកនាំរបស់រដ្ឋាភិបាលក្នុងនោះរួមមានមន្ត្រីនិងសកម្មជនបកប្រឆាំងសកម្មជនការពារដីធ្លីសកម្មជនបរិស្ថានព្រមទាំងមន្ត្រីសង្គមស៊ីវិលជាដើមចំណាត់ការនោះត្រូវបានអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិមួយចំនួនរិះគន់ថាតុលាការមិនមានភាពឯករាជ្យនិងជាឧបករណ៍នយោបាយរបស់គណៈបកកាន់អំណាចរាយការណ៍ពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វ
ជាការរីចម្រើនមួយតាក់ទងនឹងបញ្ហាសមុទ្រចិនខាងត្បូងលោកសុកខេមរ៉ានៃVOAបានរីកាថាទោះជាមានការជឿនលឿនខ្លះមែនតែក្រុមអ្នកវិភាគកិច្ចការតំបន់ខ្លះនៅតែមើលឃើញការលំបាកចំពោះដំណើរការចរចាដើម្បីតាក់តែងក្រុមប្រតិបត្តិ COC ដោយសារក្រុមប្រទេសអាស៊ានខ្លះមិនត្រឹមតែចង់ឃើញក្រុមប្រតិបត្តិ COC ជាក្រុមដែលអាចត្រឹមតែទប់ស្កាត់ចំនួនទេគឺគួរតែជាក្រុមដែលអាចមានយន្តការដោះស្រាយចំនួនតាមច្បាប់អន្តរជាតិសូមលោកអ្នកន
ងគ្នាជាឯកច្ឆន្ទកាលពីថ្ងៃទី6ខែសីហានៅក្នុងការអនុម័តឯកសារគោលជាបឋមមួយហៅថាក្របខ័ណ្ឌក្រមប្រតិបត្តិសមុទ្រចិនខាងត្បូងដែលគេរងចាំរយៈពេល15ឆ្នាំមកហើយនោះការអនុម័តនេះត្រូវបានគេគិតថាជាការបើកផ្លូវឲ្យប្រទេសអាស៊ាននិងចិនបន្តកិច្ចចរចាដើម្បីតាក់តែងក្រមប្រតិបត្តិស្ដីពីសមុទ្រចិនខាងត្បូងដែលប្រទេសអាស៊ានចំនួន4កំពុងតតាំងជាមួយនឹងចិន
ក្នុងការទាមទារកម្មសិទ្ធិក្នុងដែនសមុទ្រចិនខាងត្បូងហើយដែលចិនកំពុងព្យាយាមច្បាមយកធ្វើជាកម្មសិទ្ធិស្ទើរតែទាំងស្រុងម្នាក់ឯងនោះក្រុមអ្នកវិភាគខ្លះនិងមន្ត្រីអាស៊ានខ្លះរួមទាំងកម្ពុជាបានវាយតម្លៃចំពោះការរីកចម្រើនចុងក្រោយរឿងសមុទ្រចិនខាងត្បូងដោយយោងទៅលើការជឿទុកចិត្តគ្នារវាងអាស៊ាននិងចិនបានកើតមានលើសពីពេលកន្លងមកហើយតាមរយៈការជឿទុកចិត្តនេះអាស៊ាននិងចិនបានព្រមព្រៀងគ្នាអនុម័តលើសេចក្តីថ្លែងការណ៍រួមមួយដើម្បីអនុវត្តឲ្យបានពេញលេញនៅសេចក្តីថ្លែងការណ៍ប្រតិបត្តិ DOC ដែលឈានទៅដល់ការបង្កើតប្រព័ន្ធទំនាក់ទំនងក្រសួងការបរទេសហៅថា Hotline ដែលអាចធ្វើការទាក់ទងគ្នានៅពេលមានភាពចាំបាច់បង្កើតបានប្រព័ន្ធទំនាក់ទំនង Unplanned Encounters at Sea ហៅថា Q ដែលអាចឲ្យមន្ត្រីយោធានិងអ្នកជំនាញស៊ីវិលពិនិត្យពិចារណាដើម្បីអនុវត្តនៅក្រមនេះហើយនឹងបង្កើតបានសេចក្តីព្រៀងក្រុមប្រតិបត្តិ COC ក្រោយពីបានជជែកពិភាក្សាគ្នាយ៉ាងយូរហើយមានភាពតឹងតែងនោះថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានកាលពីថ្ងៃពុធបន្ទាប់ពីវិលត្រឡប់ពីការចូលរួមកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីអាស៊ាននៅក្នុងប្រទេសហ្វីលីពីនលោកទេសរដ្ឋមន្ត្រីប្រាក់សុខុនដែលជារដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានអះអាងថាប្រទេសអាស៊ានមានការទទួលស្គាល់ថាមានការរីកចម្រើនក្នុងបញ្ហាសមុទ្រចិនខាងត្បូងដែលប្រទេសអាស៊ាននិងម្ចាស់ផ្ទះដែលជាប្រធានអាស៊ានគឺហ្វីលីពីនថាមិនត្រូវធ្វើឲ្យមានការអាក់ខានដល់ការតាក់តែងក្រុមប្រតិបត្តិ COC នោះទេចឹងហើយបានថាដើម្បីឆ្លងបញ្ចាំងឲ្យឃើញថាស្ថានភាពវាបានគូស្រាលហើយស្ថានភាពនេះទៅមុខហើយដើម្បីយកផលប្រយោជន៍ដែលកើតចេញពីភាពគូស្រាលនៃស្ថានភាពនេះដើម្បីយើងឈានទៅមុខដោះស្រាយបញ្ហាសម្បត្តិដំបូងតាមរយៈការតាក់តែងចំក្រុម COC យើងឆាប់ចប់ដើម្បីខ្លាចជាឯកសារមូលដ្ឋានមួយដើម្បីធ្វើជាក្រមប្រតិបត្តិសម្រាប់ប្រទេសនានានៅក្នុងតំបន់នេះគឺយើងមិនត្រូវធ្វើឲ្យសភាពការនេះអពុះវិញទេមិនឲ្យដើរហោក្រោយទេយើងទៅមុខទៅមុខហើយនេះក៏ជាសំណពោតទៅទូតរបស់ម្ចាស់ផ្ទះហ្វីលីពីនផងដែរទោះជាយ៉ាងដូច្នេះក្តីមានការចោទប្រកាន់ពីប្រទេសអាស៊ានខ្លះថាប្រទេសចិនបានចាក់បំពេញដីសាងសង់សំណង់នានាបានប្រើប្រាស់កម្លាំងដើម្បីកាន់កាប់កោះនិងដែនទឹកនានាក្នុងសមុទ្រចិនខាងត្បូងដោយមិនបានគោរពទៅតាមច្បាប់អន្តរជាតិនិងសេចក្តីថ្លែងការណ៍អាស៊ានចិនកន្លងមកនោះទេសកម្មភាពរបស់ចិនក្នុងដែនសមុទ្រចិនខាងត្បូងដែលជាតំបន់ច្រកចេញចូលទំនិញធំជាងគេបំផុតមួយលើពិភពលោកនិងសម្បូរទៅដោយរ៉ែហើយនិងធនធានធម្មជាតិនេះបានកើតឡើងជារឿយៗជាពិសេសគឺការកសាងសំណង់លើដែនកោះសបនិមិត្តក្នុងរយៈពេលថ្មីៗនេះនិងការដាក់កងទ័ពផងដែរប្រទេសក្នុងតំបន់ដូចជាវៀតណាមនិងអាស៊ានមួយចំនួនទៀតរួមទាំងសហរដ្ឋអាមេរិកអូស្ត្រាលីហើយនិងជប៉ុនប្រាថ្នាចង់ឃើញការតាក់តែងក្រុមប្រតិបត្តិ COC ខ្ល้ายជាក្រុមដែលស្របតាមច្បាប់អន្តរជាតិដែលអាចរកខុសត្រូវឬប្រកាន់យកយន្តការតុលាការណាមួយឬស្ថាប័នណាមួយដើម្បីដោះស្រាយបញ្ហាចំនួនដែលកើតមានឡើងនៅក្នុងដែនសមុទ្រចិនខាងត្បូងក៏ប៉ុន្តែការចង់បានដូច្នេះផ្ទុយពីជំហររបស់ប្រទេសចិនការទៀមទានេះទំនងជាការបង្ហាញថាអាស៊ានត្រូវតែមានច្បាប់តវ៉ាដោយសារប្រទេសចិនមិនបានគោរពសាលដីកាតុលាការអន្តរជាតិទីក្រុងឡាអេហៅថា The Permanent Court of Arbitration ដែលបានកាត់សេចក្តីឲ្យប្រទេសហ្វីលីពីនឈ្នះក្តីលើចំនួនដែនសមុទ្រចិនខាងត្បូងកាលពីពាក់កណ្ដាលឆ្នាំ2016ហើយថែមទាំងបានទាត់ចោលការទៀមទាដែនកម្មសិទ្ធិចិនសឹងតែទាំងអស់ប្រទេសកម្ពុជាក៏ដូចជាប្រទេសមួយចំនួនដែលជាសមាជិកអាស៊ានមិនហ៊ានរិះគន់ចិនដោយត្រង់ត្រង់ទេចំពោះចំនួនដែនសមុទ្រចិនហើយប្រទេសខ្លះស្ទាក់ស្ទើរក្នុងការបញ្ចេញមតិប្រឆាំងនឹងទង្វើចិនដែលគេរិះគន់ថាជាធ្នូនិងជំនួយហើយនឹងការគាំទ្រផ្នែកនយោបាយលោកបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាគកិច្ចការតំបន់បានថ្លែងថាកម្ពុជាជាប្រទេសដែលមានការប្រយ័ត្នប្រយែងដោយមិនចង់ឲ្យមានភាពតានតឹងហើយក៏បានឲ្យតម្លៃខ្លាំងទៅលើសន្តិភាពនិងស្ថិរភាពក្នុងតំបន់ដែលប្រទេសចិនគឺជាដៃគូយុទ្ធសាស្ត្រនិងដៃគូសេដ្ឋកិច្ចសំខាន់សម្រាប់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ាននិងកម្ពុជាផងដែរចឹងទេកម្ពុជាយើងគឺមិនចង់ឲ្យបញ្ហាសមុទ្រចិនបងនឹងទៅជាប្រភពនៃភាពតានតឹងរវាងអាស៊ានជាមួយចិននោះទេចឹងទេរៀនខុសពីគោលចំហរបស់ប្រទេសវៀតណាមប្រទេសពីព្រោះថាបច្ចុប្បន្ននេះគឺមានតែប្រទេសវៀតណាមទេដែលជាប្រទេសមួយដែលឈរមុខគេនៅក្នុងការតតាំងជាមួយប្រទេសចិន
ជាពិសេសតកតងទៅនឹងការសាងសង់នៅកោះសប៉ាណមិតក៏ដូចជាការដាក់ពពនៅក្នុងតំបន់ដែលមានចំនួនហ្នឹងលោកឈៀងវណ្ណរិទ្ធបានអះអាងថាកម្ពុជាក៏ដូចជាប្រទេសអាស៊ានខ្លះទៀតនៅមានភាពមិនចុះសម្រុងគ្នានៅឡើយរឿងការចរចានិងការប្រើពាក្យនៅក្នុងក្រមប្រតិបត្តិ COC ដោយខ្លះចង់ឲ្យ COC ក្លាយទៅជាក្រមមានលក្ខណៈស្របច្បាប់ legally binding ក៏ប៉ុន្តែខ្លះចង់បានត្រឹមតែជាក្រមដែលទប់ស្កាត់ចំនួនប៉ុណ្ណោះខ្ញុំគិតថាដំណើរការនៃការចរចា COC នឹងជាដំណើរការមួយដ៏យ៉ាប់ដែរមានភាពចម្រូងចម្រាសនិងខុសគ្នាគោលចម្បងខុសគ្នាពីព្រោះប្រទេសមួយចំនួនចង់ឲ្យ COC ហ្នឹងមានលក្ខណៈជា legally binding ហើយប្រទេសមួយចំនួនពុំចង់ឲ្យ COC ហ្នឹងមានកម្រិតខ្ពស់ដូចយ៉ាងទេគ្រាន់តែជាឧបករណ៍មួយដើម្បីជំរុញភាពហៅថាជឿទុកចិត្តគ្នាអានឹងការពារចំនួនអានឹងគ្រប់គ្រងចំនួនលោកបណ្ឌិតមាសនីអ្នកវិភាគនិងស្រាវជ្រាវក្នុងប្រទេសកម្ពុជាបានមើលឃើញពីការលំបាកដោយសារលោកបានឃើញថាកម្ពុជាមានភាពចិត្តដិតនិងតូតុនទៅរកចិនដែលជាម្ចាស់ជំនួយសម្រាប់កម្ពុជានិងជាអ្នកវិនិយោគដ៏ធំសម្រាប់កម្ពុជាលោកថាការមិនចុះសម្រុងគ្នារឿងការចរចាអំពីបញ្ហាក្រមប្រតិបត្តិសមុទ្រចិនខាងត្បូងដែលជាក្រមតម្រូវឲ្យប្រទេសនានាអនុវត្តនោះគឺដោយសារផលប្រយោជន៍ប្រទេសរៀងៗខ្លួនក្នុងតំបន់ដូចជាកម្ពុជាផងដែរលោកអះអាងទៀតថាលោកចង់ឃើញអាស៊ាននិងចិនធ្វើកិច្ចការជាមួយគ្នាដើម្បីសន្តិសុខសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់បើសិនជាគូភាគីទាំងអស់យល់ព្រមទាំងប្រទេសចិនផងយល់ព្រមទៅលើក្រម COC ទាំងអស់ខ្ញុំគិតថាវាជាផ្នែកមួយដើម្បីរក្សានៅលំនឹងនិងស្ថិរភាពសន្តិសុខនៅក្នុងតំបន់ដែរបាទហ្នឹងវាត្រូវតែមានផលជាវិជ្ជមានណាវាជាជាងការគម្រាមគ្នាទៅវិញទៅមកហើយធ្វើឲ្យប្រទេសនៅក្នុងអាស៊ានហ្នឹងវាខំបែកបាក់គ្នាដោយសារតែបញ្ហាចិនហ្នឹងបាទលោកមាននេះបានសង្កត់ធ្ងន់ថាជាការល្អដែលប្រទេសមហាអំណាចផ្សេងផ្សេងរួមទាំងសហរដ្ឋអាមេរិកអាចចូលរួមពាក់ព័ន្ធនៅក្នុងតំបន់ដើម្បីទប់កំណើនឥទ្ធិពលចិនកុម្មុយនីសដែលចេះតែមានឥទ្ធិពលខ្លាំងពេកតែម្នាក់ឯងនៅក្នុងតំបន់អាស៊ានដែលមានពលរដ្ឋជាង600លាននាក់រស់នៅនេះរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំសុកខេមរា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងប៉ូជីននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកប៉ូជីនបាទអរគុណវឌ្ឍនាភិហ៊ុនសកលលោកបានដាំក្បាលចុះម្ដងទៀតកាលពីថ្ងៃពុធម្សិលមិញបន្ទាប់ពីការផ្លាស់ប្ដូរវោហារសាស្ត្រដោយការខឹងសម្បារកាលពីពេលមុនហើយនឹងការគំរាមកំហែងខាងយោធារវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកសន្ទុះភិហ៊ុនសំខាន់ៗនៅក្នុងទីក្រុងហុងកុងប្រទេសអាល្លឺម៉ង់និងទីក្រុងឡុងនៃប្រទេសអង់គ្លេសបានធ្លាក់ចុះជាង 1% ឬក៏ច្រើនជាងនេះនៅក្នុងសហរដ្ឋអាមេរិកផ្សារភិហ៊ុនរបស់ក្រុមហ៊ុន Nasdaq បានធ្លាក់ចុះជាង1កណ្ដោតសញ្ញា5ភាគហ៊ុនរបស់ក្រុមហ៊ុន S&P ក៏បានធ្លាក់ចុះដែរហើយក្រុមហ៊ុនរបស់ក្រុមហ៊ុន Dow បានធ្លាក់ចុះបន្តិចនៅក្នុងការលក់ដូរពាក់កណ្ដាលថ្ងៃត្រង់កាលពីថ្ងៃពុធការកើនឡើងនៃការតានតឹងធ្វើឲ្យមានភាពមិនប្រកបប្រជាដែលបានធ្វើឲ្យពួកវិនិយោគទុនមានការព្រួយកង្វល់ហើយបណ្ដាលឲ្យគេដកខ្លួនចេញពីផ្នែកដែលមានភាពមិនប្រកបប្រជាដូចជាភាគហ៊ុនជាដើមខណៈនោះដែរមាសប្រេងហើយនឹងរូបបញ្ញាបានរបស់ស្វីសបានឡើងថ្លៃប៉ូលីសនៅក្នុងប្រទេសហឡង់បានចាប់ខ្លួនមនុស្ស2នាក់កាលពីថ្ងៃពុធនៅក្នុងការតាក់ទិនទៅនឹងការស៊ើបអង្កេតពិសុទ្ធដែលមានថ្នាំសម្លាប់សត្វល្អិតដែលបានរាលដាលទូទាំងតំបន់អឺរ៉ុបពួកអាជ្ញាធរប្រទេសហឡង់បានចាប់ខ្លួនបុរស2នាក់ពីបទចោទប្រកាន់ពីការប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតនៅកសិដ្ឋានចិញ្ចឹមសត្វពាហនៈពួកអាជ្ញាធរបែលហ្សិកនឹងហូឡង់បានធ្វើការវាយឆ្មក់នៅឯកសិដ្ឋានចិញ្ចឹមសត្វពាហនៈមួយកាលពីថ្ងៃពុធពួកអាជ្ញាធរមិនបានផ្ដល់សេចក្តីលម្អិតអំពីថាតើក្រុមហ៊ុននោះជាទីដៅនៃការវាយឆ្មក់នោះដែរឬទេកសិដ្ឋានចិញ្ចឹមសត្វពាហនៈរាប់សិបនៅក្នុងប្រទេសនោះបានត្រូវរងការស៊ើបអង្កេតពីការប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិត Fipronil ខុសច្បាប់ដែលអាចធ្វើឲ្យគ្រោះថ្នាក់ដល់តម្រងនោមថ្លើមរបស់មនុស្សមិនទាន់មានសេចក្តីរាយការណ៍ពីមនុស្សធ្លាក់ខ្លួនឈឺដោយសារសុទ្ធមានថ្នាំសម្រាប់សត្វល្អិតនោះនៅឡើយដែរ
លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងតែប្រឈមនឹងឧបសគ្គខាងគោលនយោបាយការបរទេសនៅក្នុងការដោះស្រាយជាមួយនឹងកម្មវិធីនុយក្លេអ៊ែរដ៏ខ្លាំងក្លារបស់កូរ៉េខាងជើងក៏ប៉ុន្តែការសាកល្បងនេះនឹងត្រូវធ្វើឡើងក្នុងពេលដ៏លំបាកខាងនយោបាយសម្រាប់លោកប្រធានាធិបតីការស្ទង់មតិនៅពេលថ្មីថ្មីនេះបង្ហាញថាជំហររបស់លោកត្រាំនៅក្នុងប្រទេសចុះទុនខ្សោយដោយសារតែមន្ត្រីសង្ស័យទៅលើការដឹកនាំនិងរបៀបវារៈនៅក្នុងប្រទេសរបស់លោកលោកប្រធានាធិបតីត្រូវបានគេចុះផ្សាយនៅលើកាសែតទំព័រមុខក្នុងសប្តាហ៍នេះជាមួយនឹងការពមៀនរបស់លោកទៅលើអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងជួសសង្គ្រាមមហាសមុទ្រអាត្លង់តិកដែលឈ្មោះថា Franklin បានចុះខ្សោយនៅពេលដែលវាបន្តធ្វើចលនាឆ្ពោះទៅកាន់តំបន់ភាគខាងកើតនៃប្រទេសមេស៊ិកជួសសង្គ្រាម Franklin បានឡើងដល់ដីគោកនៅឆ្នេរសមុទ្រខាងកើតប្រទេសមេស៊ិកកាលពីថ្ងៃប្រហោះម្សិលមិញនេះមនុស្សយ៉ាងហោចណាស់ក៏3នាក់ដែរបានរងរបួសកាលពីថ្ងៃប្រហោះបន្ទាប់ពីរថយន្តមួយគ្រឿងដែលផ្ទុកទៅដោយគ្រឿងផ្ទុះបានផ្ទុះនៅក្នុងរដ្ឋធានី Mogadishu នៃប្រទេសសូម៉ាលីពួកអាញាធរសូម៉ាលីនិយាយថារថយន្តមួយគ្រឿងបានផ្ទុះនៅផ្លូវ Maka Al Mukarrama ដែលជាផ្លូវដ៏មមាញឹកមួយនៃរដ្ឋធានី Mogadishu ប៉ុន្មាននាទីបន្ទាប់ពីរថយន្តនោះបានត្រូវបញ្ឈប់ដោយកងកម្លាំងអន្តរជាតិលទ្ធផលនៃការបោះឆ្នោតប្រធានាធិបតីនៃប្រទេសកេនយ៉ាត្រូវគេរំពឹងថានឹងផ្សព្វផ្សាយនៅថ្ងៃសុក្រនេះខណៈដែលប្រជាពលរដ្ឋបន្តរង់ចាំមើលលទ្ធផលនៃការបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃអង្គារសប្តាហ៍នេះដែលប្រធានាធិបតីកំពុងកាន់អំណាចលោកអ៊ូហ៊រូកេនយ៉ាតាប្រកួតប្រជែងជាមួយមេដឹកនាំគណបកប្រឆាំងគឺលោករ៉ៃឡាអូឌីងហ្កាកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmae.voanews.com